បែងប្រភេទថ្មីបាទល្បែងប្រភេទថ្មីនេះគឺមានឈ្មោះថាភ្នាល់កំជ្រួចគឺកំពុងតែធ្វើឲ្យអ្នកភូមិក្បែរជើងភ្នំដងរែកជួបបញ្ហាសុខភាពបាទក្រុមអ្នកភូមិដែលរស់នៅក្នុងភូមិជើងភ្នំបាទឃុំត្រពាំងព្រៃស្រុកអន្លង់វែងក្បែរជើងភ្នំដងរែកគៀកនឹងច្រកជួមសង្ងំពេលនេះកំពុងតែជួបនឹងបញ្ហាសុខភាពដោយអាការៈក្អកនឹងរមាស់ហើយសាច់មាន់ទាដែលពួកគាត់ចិញ្ចឹមត្រូវងាប់គ្មានសល់ក្រោយពីមានការបើកមានការលេងល្បែងភ្នាល់បាញ់កំជ្រួចនៅក្បែរភូមិឋានរបស់ពួកគាត់បើយោងតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាល្បែងប្រភេទថ្មីដែលត្រូវបានគេហាមឃាត់នៅក្នុងប្រទេសថៃគឺត្រូវបានគេយកមកលេងនៅក្បែរច្រកជួមសង្ងាមនៅក្នុងទឹកដីកម្ពុជាវិញម្ដងហើយការភ្នាល់ទៀតសោតគឺមានច្រើនច្រើនណាស់សម្បីតែការចូលមើលក៏ត្រូវចំណាយប្រាក់ប្រមាណ500បាតទើបគេអនុញ្ញាតឲ្យចូលបើតាមអ្នកចូលលេងបាននិយាយថាល្បែងភ្នាល់កំជ្រួចនេះគឺគេលេងភ្នាល់ស៊ីសងទៅតាមល្បឿនបាទនឹងពេលវេលារបស់កំជ្រួចយឺតនិងរយៈកំពស់ល្បែងនេះកាលពីមុនគឺគេលេងនៅក្នុងទឹកដីប្រទេសថៃក៏ប៉ុន្តែបច្ចុប្បន្នអាជ្ញាធរថៃបានហាមឃាត់ព្រោះតែវាបានប៉ះពាល់ទៅដល់ប្រជាពលរដ្ឋគេដូចជាការបាចភាយនៅសារធាតុគីមីហើយពេលខ្លះកំជ្រួចបានហោះទៅបុកផ្ទះសំបែងឬក៏មនុស្សបណ្ដាលឲ្យស្លាប់ទៀតចំពោះរឿងបាទល្បែងភ្នាល់កំជ្រួចនេះលោកហៅចិនវីរៈយុទ្ធដែលជាអភិបាលស្រុកអន្លង់វែងបានមានប្រសាសន៍ថាការលេងល្បែងភ្នាល់បានកំជ្រួចនេះគឺជាការសម្រេចរបស់គណៈកម្មការខេត្តបាទចំណែកឯអាដាមសតាវីដែលជាអភិបាលខេត្តឧត្តរមានជ័យវិញគឺបានមានប្រសាសន៍ប្រាប់ ANN ថាល្បែងភ្នាល់មួយនេះគឺមានច្បាប់ត្រឹមត្រូវដោយមានចំណាសចរណពីគណៈរដ្ឋមន្ត្រីនិងក្រសួងមហាផ្ទៃគឺមិនមែនខេត្តជាអ្នកសម្រេចនោះឡើយបាទនេះជាការលើកឡើងរបស់អាជ្ញាធរថាល្បែងនេះគឺមានច្បាប់បាទមានច្បាប់ទម្លាប់ត្រឹមត្រូវក៏ប៉ុន្តែអ្វីដែលជាបញ្ហានោះប្រជាពលរដ្ឋគាត់ព្រួយបារម្ភអំពីបញ្ហាសុខភាពដែលសារតើការលេងល្បែងប្រភេទថ្មីនេះហើយបើតាមប្រភពព័ត៌មានយើងដឹងហើយល្បែងនេះធ្លាប់បានមាននៅក្នុងប្រទេសថៃហើយត្រូវបានគេបិទដោយសារតែសុខភាពបាទអញ្ចឹងយើងមិនដឹងថាហេតុអីបានជាយ៉ាងម៉េចទេនេះជាការលើកឡើងរបស់អភិបាលខេត្តលោកសរថាវីអភិបាលខេត្តបាទឧត្តមមានជ័យក៏បានប្រាប់បែបនេះគឺប្រាប់ NN យើងអញ្ចឹងថាល្បែងភ្នាល់កំជ្រួចនេះគឺវាមានច្បាប់ទម្លាប់ឲ្យត្រឹមត្រូវហើយចំពោះអភិបាលស្រុកអន្លង់វែងដែលអាជ្ញាធរតំបន់នឹងមកគឺបានបញ្ជាក់ថាការភ្នាល់ល្បែងកំជ្រួចនេះគឺមានការសម្រេចពីខាងគណៈកម្មការខេត្តបាទអញ្ចឹងយើងរងចាំមើលព័ត៌មាននេះតើយ៉ាងម៉េចទៀតយើងនឹងធ្វើបច្ចុប្បន្នភាពជាបន្តទៀតពាក់ព័ន្ធទៅនឹងល្បែងភ្នាល់កំជ្រួចបាទ